យើងដឹងហើយថាសូឡាតជារូបគុណមួយអំពីរូបគុណអ៊ីស្លាមទាំង5អញ្ចឹងយើងត្រូវអនុវត្តវាឲ្យបានខ្ជាប់ខ្ជួនហើយត្រូវធ្វើឲ្យបានល្អជាទីបំផុតអ្វីដែលឡានចង់លើកឡើងនៅពេលនេះនោះគឺពាក់ព័ន្ធទៅនឹងរូបកោសួរថាតើយើងរូបកោយ៉ាងដូចម្តេចឲ្យបានត្រឹមត្រូវទៅតាមអ្វីដែលច្បាប់ឥស្លាមចង់បាននោះគឺនៅពេលណាដែលយើងចោះរូបកោតម្រូវឲ្យខ្នងហើយនឹងក្បាលរបស់យើងគឺស្មើគ្នាដោយមិនអោនក្បាលចោះមកក្រោមមើលម្រាមជើងគាត់ឬក៏ម្រាមជើងអ្នកជិតខាងគាត់ឬមួយក៏មិនងើយក្បាលឡើងទៅលើមើលជ្រុងនេះឬក៏ជ្រុងនោះនោះទេគឺស្មើគ្នាទាំងអស់ហើយមើលទៅកន្លែងសុជូតនៅក្នុងហាឌីសមៃអៃសាតារ៉ាឌីយ៉ាឡោះអានហាកាលតកានរ៉ាស៊ូលុលឡោះសលឡាឡោះអាឡៃហ៊ីវ៉ាសឡាំយ៉ាហ្វតាទីហ៊ុសសលាតបិតកប៊ីរវ៉ាលគីរ៉ាអ៊ះប៊ីអលហាំឌូលីឡាហ៊រ៉ាប់ប៊ីលអាឡាមីនវ៉ាកានអ៊ីហ្សារ៉កាឡាំជូសខិសរ៉ាសហ៊ូវ៉ាឡាំយូសូវីបហ៊ូវ៉ាឡាគិនបៃណាដាលិកអលហាឌីសរ៉ាហ៊ូមូស្លីមមានន័យថាអំពីម៉ៃអៃសាឡាឌីយ៉ាឡោះអានហាកាត់បាននិយាយថាកានរ៉ាស៊ូលុលឡោះសលឡាឡោះអាឡៃហ៊ីវ៉ាសឡាំយ៉ាហ្វតាទីហ៊ុសសលាតបិតកប៊ីរវ៉ាលគីរ៉ាអ៊ះប៊ីអលហាំឌូលីឡាហ៊រ៉ាប់ប៊ីលអាឡាមីនដោយនាប៊ីគាត់ចាប់ដើមសម្បះយ៉ាងមានន័យថាគាត់ចាប់ដើមតកប៊ីរទិលអ៊ិហ្រ៉ាមនោះគាត់ចាប់ដើមសម្បះយ៉ាងដោយតកប៊ីរទិលអ៊ិហ្រ៉ាមហើយសូត្រអលហាំឌូលីឡាហ៊រ៉ាប់ប៊ីលអាឡាមីនទៅនឹងម៉ៃអាយសាគាត់ប្រាំអញ្ចឹងទៅណាវ៉ាកានអ៊ីហ្សារ៉កាហើយនៅពេលណាដែលគាត់ចោះរូកោនេះមៃអាយ៉ាប្រាប់នាប៊ីក៏ធ្វើណាក្បោះបាននាប៊ីវកានអ៊ីហ្សារ៉កានៅពេលណាដែលគាត់ចោះរកោឡាំយូសខិសរ៉ាសាគាត់មិនងើយក្បាលរបស់គាត់ឡើងលើទេវឡាំយូសូវីបហូហើយក៏គាត់មិនអោនក្បាលចុះគាត់ចោះមកក្រោមដែរវឡាគិនបៃណាដាលិកប៉ុន្តែក្នុងចន្លោះរវាងរវាងមានន័យថានាប៊ីពេលណាដែលអោនរកោក៏គាត់មិនសំយងក្បាលគាត់ចុះមកក្រោមហើយក៏គាត់មិនងើលក្បាលរបស់គាត់ឡើងទៅលើដែរគឺស្មើគ្នាមានន័យថាខ្នងហើយនឹងកហើយនឹងក្បាលគឺស្មើគ្នាហើយនៅពេលណាដែលយើងរកនឹងទៀតប្រសិនណាបើយើងដៃវែងអាយើងតម្រង់ដៃយើងឲ្យត្រង់អញ្ចឹងអាចថាដងខ្លួនរបស់យើងពើងឡើងទៅលើវាអត់ស្មើគ្នាទេអញ្ចឹងយើងបន្ទន់ដៃរបស់យើងបន្តិចដើម្បីទម្លាក់ដងខ្លួនរបស់យើងឲ្យស្មើគ្នាណាហើយម្រាមដៃរបស់យើងគឺក្តោបក្បាលជង្គង់ហើយញែកម្រាមដៃនឹងគឺអ្វីដែលជាសុណាស់របស់នប៊ីសល្លឡាហ៊ូអាឡៃហ៊ីវ៉ាសឡាំនៅក្នុងហាឌីសរបស់អ៊ីលិបនហាជររ៉ាឌីយ៉ាឡោះអានហូកលកានរ៉ាស៊ូលឡាសល្លឡាហ៊ូអាឡៃហ៊ីវ៉ាសឡាំអ៊ីហ្សារ៉កាហ្វររ៉ជអសាប៊ីអ៍អាលហាឌីសរវ៉ាហ៊ូប៊ុនហាប់បានមានសាហាបម្នាក់ឈ្មោះវ៉ៃលបិនហាជាររ៉ាឌីយ៉ាឡោះអានហូក៏បាននិយាយថានប៊ីសល្លឡាហ៊ូអាឡៃហ៊ីវ៉ាសឡាំពេលណាចុះរកហ្វររ៉ជអសាប៊ីអ៍គាត់ញែកម្រាមដៃរបស់គាត់មានន័យថានប៊ីក្តោបក្បាលជង្គង់ហើយញែកម្រាមដៃមិនមែនក្តោបផ្អាប់ម្រាមដៃជាប់គ្នានោះទេនឹងគឺជាអ្វីដែលនប៊ីសល្លឡាហ៊ូអាឡៃសឡាំបានធ្វើមានន័យថាគាត់ញែកម្រាមដៃគាត់នឹងហើយហើយផ្នែករបស់យើងពេលណាដែលយើងសម្បាសយ៉ាងគឺយើងមើលទៅកន្លែងដែលសុជូតជាទូទៅសុណាស់របស់នប៊ីសល្លឡាហ៍នៅខាងសម្បាសយ៉ាងគឺផ្នែកគាត់មើលទៅកន្លែងសុជូតនឹងហើយតែវាមានកន្លែងខ្លះដែលនប៊ីសល្លឡាហ៍សាមមើលទៅកន្លែងផ្សេងវិញណាប៉ុន្តែជាទូទៅទាំងអស់នៅក្នុងសម្បាសយ៉ាងគឺមើលភាគច្រើនគឺមើលទៅកន្លែងដែលនប៊ីចុះសុជូតនឹងហើយអញ្ចឹងយើងទាំងអស់គ្នានេះពេលណាដែលយើងរកណាយើងកុំអោនក្បាលរបស់យើងឬក៏កុំសំយងក្បាលរបស់យើងចុះមកក្រោមមើលម្រាមជើងឬក៏ម្រាមជើងអ្នកជិតខាងកុំកុំធ្វើយ៉ាងកុំពួកអ្នកខ្លះគាត់សំយងក្បាលគាត់ចុះមកក្រោមណាហើយអ្នកខ្លះទៀតគាត់អត់សំយងក្បាលទេគាត់រឿងងើយក្បាលគាត់ឡើងទៅលើវិញតែពើងឡើងទៅលើវិញអាហ្នឹងក៏វាអត់ត្រូវដែរណាសុណាស់ណាប៊ីគឺឲ្យស្មើគ្នាអញ្ចឹងពេលណាដែលយើងរកក៏បីគួរតែយើងមានការប្រយ័ត្នប្រយែងណាទាំងមីមីទាំងអោងអោងបងប្អូនមីងមាទាំងអស់ពេលណាដែលយើងក៏រកយើងត្រូវធ្វើឲ្យម៉េចឲ្យបានទៅតាមសុណាស់របស់ណាប៊ីសល្លឡាហ៊ូអាឡៃហ៊ីវ៉ាសឡាំអាហាដាវ៉ាសល្លឡាហ៊ូអាឡានាប៊ីណាមូហាំម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហាប៊ីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡាហ៊ីវ៉ាបារកាទូ